មកដល់ជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមនេះតាមការសិក្សាស្រាវជ្រាវតាមគុំវិទ្យាសាស្ត្របុរាណយើងឃើញថាជំងឺទឹកនោមផ្អែមនេះគឺបញ្ហាខ្សោយបេតាเซลលំពេងដែលធ្វើឲ្យมันអាចបញ្ចេញអាំងសូលីនតាមធម្មជាតិបានកាលណាវាបញ្ចេញមិនបានក៏វាត្រូវការស្កលបំលែងលឿនយកទៅបំលែងតាមពុលផលិតអាំងសូលីនទីត្រូវការពេលវាលឿនការជួសជុលកោសិកាលំពេងនឹងដែរអញ្ចឹងអ្នកដែលកោតជំងឺទឹកនោមផ្អែម